អូនសម្លាញ់នេះបងស្រីធំមកបងណាអាមិនកូនឯងធ្វើដាក់កូនអញ្ចឹង ឡានអីគេក៏ទៅនៅភ័យស្អាតម្លេះទេលោកអើយឡានស្អាតណាស់បងបើជិះបើជិះឡានក្នុងមកខ្ញុំចង់ចាំមើលក្នុង អូនណានេះបងស្រីធំមកបង បាទសូមជួយជួយឡាន អូនសង្សារអញហី បាទបង ត្រាការបានតានេះ ចាប្រកាសដែរបងខ្ញុំជាប្អូនថ្លៃទួនាទីប្អូនថ្លៃស្អីខ្ញុំអាចធ្វើបានដែរ បងថ្ងៃនេះមិនក៏បងមកជួតឡានខ្លួនឯងអញ្ចឹង អូនអាជីវកម្មគ្រួសារយើងណាឥឡូវហ្នឹងខ្សែធនហើយលើកបងណាមកជួតឡានខ្លួនឯងទៅឲ្យឃើញថ្មីទៅដាក់លក់ឆាប់ដាច់ណាអូន នៅមានមុខមកនិយាយថាឡានហ្នឹងឡានរបស់គ្រួសារបងឯងទៀតនេះគេហៅថាអ្នកមានខ្លាញ់ខ្លាយច្បាស់កន្លែងនេះ អូនណាអូនឯងនិយាយហ្នឹងវាលើសហើយណាអូនឯងនិយាយអីឲ្យចេះគិតផងនេះបងស្រីមកបងទុកមុខទុកមាត់ឲ្យគាត់ផង ហើយបងស្រីបងឯងមិនខ្ញុំចង់ប្រាប់ថាពីណាមានលុយខ្ញុំតែធ្វើបងឯងហ្នឹង នេះខ្ញុំមិនដែលគិតថាអ្នកឯងគឺជាមនុស្សស្រីបែបហ្នឹងទេធ្វើខ្លួនមិនគួរឲ្យស្រឡាញ់តអសោះហ្មងណា ហើយយ៉ាងម៉េចមានបញ្ហាអីមែន ធំអូន អូខ្ញុំចង់ប្រាប់ថាចាប់ពីពេលនេះទៅខ្ញុំសុំផ្ដាច់តំណតំណមួយដែរចាស់ទាំងអស់ អូនច្បាស់ហ៎ ច្បាស់លើច្បាស់ហ្មង លាសិនហើយអ្នកមានខ្លែងខ្លាយ អេបងស្រីទី2បងមកដល់ពីអង្កាលក្រែបងជាប់មើលចំនួនយើងនៅបរទេសហី អូបងប្រុសបងមានសង្សារមួយទាំងមូលត្រូវតែនៅចូលរួមត្រេកអរ មានបងស្រីមានចំនួនស្រុកគេហើយមកបោកប្រាស់យើងថាគ្មានលុយបងស្រីធំបងស្រីទី2បងកម្លាំងថ្ងៃហ្នឹងយើងទៅចុះឲ្យតាស៊ីវិលមួយនេះអត់ទេយើងទៅចុះឥឡូវហ្មងទៅទៅចុះឲ្យតាស៊ីវិលហ្មង ណាណាគេថាយើងចោះឲ្យតែសវលមួយគ្នា ពេលដឹងថាគ្រួសារយើងគ្មានលុយមើលងាយមើលថោកគ្រួសារយើងឥឡូវឮថាគ្រួសារយើងមានលុយមកចង់តោងទៀមអាហ្នឹងគេហៅថាមនុស្សស្រីមុខលុយ តោះយើងកុំខ្វល់យើងនាំគ្នាទៅជជែកគ្នានៅអមតៈកាហ្វេវិញ តោះវិញ បងហឹមមកគេធ្វើចឹងដែរខ្ញុំចាំបងហឹមបងហឹមមកគេធ្វើចឹងដែរខ្ញុំអើយអត់ទេ ខ្ទិះដូងកំប៉ុងសញ្ញាម៉ាកដំរីឌីហ្សាញរូបរាងថ្មីគុណភាពកាន់តែល្អខ្ទិះឈ្ងុយឆ្ងាញ់អាចយកធ្វើជាគ្រឿងផ្សំសម្រាប់ម្ហូបបង្អែមនិងភេសជ្ជៈ អូនសម្លាញ់នេះបងស្រីធំមកបងណាអាមិនកូនឯងធ្វើដាក់កូនអញ្ចឹង ឡានអីគេក៏ទៅនៅភ័យស្អាតម្លេះទេលោកអើយឡានស្អាតណាស់បងបើជិះបើជិះឡានក្នុងមកខ្ញុំចង់ចាំមើលក្នុង អូនណានេះបងស្រីធំមកបង បាទសូមជួយជួយឡាន អូនសង្សារអញហី បាទបង ត្រាការបានតានេះ ចាប្រកាសដែរបងខ្ញុំជាប្អូនថ្លៃទួនាទីប្អូនថ្លៃស្អីខ្ញុំអាចធ្វើបានដែរ បងថ្ងៃនេះមិនក៏បងមកជួតឡានខ្លួនឯងអញ្ចឹង អូនអាជីវកម្មគ្រួសារយើងណាឥឡូវហ្នឹងខ្សែធនហើយលើកបងណាមកជួតឡានខ្លួនឯងទៅឲ្យឃើញថ្មីទៅដាក់លក់ឆាប់ដាច់ណាអូន នៅមានមុខមកនិយាយថាឡានហ្នឹងឡានរបស់គ្រួសារបងឯងទៀតនេះគេហៅថាអ្នកមានខ្លាញ់ខ្លាយច្បាស់កន្លែងនេះ អូនណាអូនឯងនិយាយហ្នឹងវាលើសហើយណាអូនឯងនិយាយអីឲ្យចេះគិតផងនេះបងស្រីមកបងទុកមុខទុកមាត់ឲ្យគាត់ផង ហើយបងស្រីបងឯងមិនខ្ញុំចង់ប្រាប់ថាពីណាមានលុយខ្ញុំតែធ្វើបងឯងហ្នឹង នេះខ្ញុំមិនដែលគិតថាអ្នកឯងគឺជាមនុស្សស្រីបែបហ្នឹងទេធ្វើខ្លួនមិនគួរឲ្យស្រឡាញ់តអសោះហ្មងណា ហើយយ៉ាងម៉េចមានបញ្ហាអីមែន ធំអូន អូខ្ញុំចង់ប្រាប់ថាចាប់ពីពេលនេះទៅខ្ញុំសុំផ្ដាច់តំណតំណមួយដែរចាស់ទាំងអស់ អូនច្បាស់ហ៎ ច្បាស់លើច្បាស់ហ្មង លាសិនហើយអ្នកមានខ្លែងខ្លាយ អេបងស្រីទី2បងមកដល់ពីអង្កាលក្រែបងជាប់មើលចំនួនយើងនៅបរទេសហី អូបងប្រុសបងមានសង្សារមួយទាំងមូលត្រូវតែនៅចូលរួមត្រេកអរ មានបងស្រីមានចំនួនស្រុកគេហើយមកបោកប្រាស់យើងថាគ្មានលុយបងស្រីធំបងស្រីទី2បងកម្លាំងថ្ងៃហ្នឹងយើងទៅចុះឲ្យតាស៊ីវិលមួយនេះអត់ទេយើងទៅចុះឥឡូវហ្មងទៅទៅចុះឲ្យតាស៊ីវិលហ្មង ណាណាគេថាយើងចោះឲ្យតែសវលមួយគ្នា ពេលដឹងថាគ្រួសារយើងគ្មានលុយមើលងាយមើលថោកគ្រួសារយើងឥឡូវឮថាគ្រួសារយើងមានលុយមកចង់តោងទៀមអាហ្នឹងគេហៅថាមនុស្សស្រីមុខលុយ តោះយើងកុំខ្វល់យើងនាំគ្នាទៅជជែកគ្នានៅអមតៈកាហ្វេវិញ តោះវិញ បងហឹមមកគេធ្វើចឹងដែរខ្ញុំចាំបងហឹមបងហឹមមកគេធ្វើចឹងដែរខ្ញុំអើយអត់ទេ ខ្ទិះដូងកំប៉ុងសញ្ញាម៉ាកដំរី ឌីហ្សាញរូបរាងថ្មីគុណភាពកាន់តែល្អខ្ទិះឈ្ងុយឆ្ងាញ់អាចយកធ្វើជាគ្រឿងផ្សំសម្រាប់ម្ហូបបង្អែមនិងភេសជ្ជៈ។